ជម្រាប សួរ អស់ លោក អ្នក ទាំង អស់ គ្នា ជា ទី មេត្រី សូម ស្វាគមន៍ មក កាន់ មេរៀន សបា ស្គាល់ ប្រចាំ សប្តាហ៍ មេរៀន សម្រាប់ សប្តាហ៍ នេះ មាន ចំណង ជើង ថា ជនជាតិ អាសឺ ត្រូវ ដួល រលំ សម្រាប់ លោក អ្នក ដែល ចង់ បាន មេរៀន នេះ ប្រើ ប្រាស់ នៅ លើ ទូរស័ព្ទ ដៃ Android របស់ លោក អ្នក លោក អ្នក អាច ទាញ យក មេរៀន នេះ បាន តាម រយៈ Play Store ដោយ វាយ ពាក្យ ថា ខ្មែរ សបា ស្គាល់ មុន នឹង ខ្ញុំ បាទ ជម្រាប ជូន នៅ ក្លឹម សារ ទាំង ស្រុង នៃ មេរៀន នេះ ខ្ញុំ បាទ សូម អញ្ជើញ ឲ្យ លោក អ្នក បាន ពិចារណា នៅ ចំណុច មួយ ចំនួន តាក់ទង ទៅ នឹង មេរៀន នេះ ដូច តទៅ តើ សាតាំង មាន លក្ខណៈ ដូច គ្នា នឹង រាជ ទូត របស់ សាស អាសឺ យ៉ាង ដូច ម្តេច ដែរ តើ សាតាំង បាន ប្រាប់ នៅ ការ ពិត ដែរ ឬ ទេ នៅ ពេល ដែល វា និយាយ អ្នក បាន ធ្វើ បាប នោះ តើ អ្វី ជា ក្តី សង្ឃឹម តែ មួយ គត់ របស់ យើង ក្នុង ការ ទប់ ទល់ នឹង សម្ដី របស់ សាតាំង តើ សាតាំង នឹង ឈប់ ចោត ប្រកាន់ ឬ ស្ដី បន្ទោស លោក អ្នក ទេ នៅ ពេល ដែល ព្រះ អត់ ទោស ដល់ លោក អ្នក ហើយ នោះ អស់ លោក អ្នក ជា ទី មេត្រី សូម អ្នក ធ្វើ ការ ស្រមើ ស្រមៃ នៅ សាច់ រឿង នេះ នៅ ក្នុង គំនិត របស់ លោក អ្នក មាន បរោះ ស្គម ស្គាំ ម្នាក់ ដើរ ជើង ទទេ ជាមួយ នឹង កូន ប្រុស ទាំង 2 របស់ គាត់ គ្រួសារ មួយ ទៀត ទុក របស់ របរ ទាំង អស់ របស់ ខ្លួន នៅ ក្នុង រទេះ គោ 1 សត្វ គោ មើល ទៅ ដូច ជា មិន បាន ស៊ី អ្វី អស់ រយៈ ពេល ជា យូរ មក ហើយ អ្នក ខ្លះ ទៀត មិន មាន រទេះ ឬ អ្វី ទាំង អស់ ដូច្នេះ ពួក គេ ក៏ លី រែក ពុន របស់ របរ របស់ ពួក គេ រៀងខ្លួន មាន ទាហាន ដើរ ល្បាត នៅ គ្រប់ ទី កន្លែង ពួក គេ ខ្លះ ក៏ គោះ ទ្វារ ក្រុង ហើយ ខ្លះ ទៀត ក៏ បាញ់ ព្រួញ មក លើ ប្រជា ជន ដែល នៅ លើ កំពូល ជញ្ជាំង ទី ក្រុង មាន សាក សព មនុស្ស ស្លាប់ នៅ គ្រប់ ទិស ទី សូម អ្នក ស្រមើ ស្រមៃ នៅ រូប ភាព ថ្មី មួយ ទៀត ស្ដេច មួយ អង្គ គង់ នៅ លើ បល្ល័ង ប្រជា ជន នាំ យក ទ្រព សម្បត្តិ និង អ្នក ទោស សង្គ្រាម ចូល មក ឯ ទ្រង់ អ្នក ទោស ខ្លះ ទូល អង្វ ព្រះ រាជា សូម ឲ្យ ផ្ដល់ សេចក្តី មេត្តា ករុណា ដល់ ខ្លួន រូប ភាព ដែល លោក អ្នក បាន ស្រមើ ស្រមៃ នៅ ក្នុង គំនិត របស់ លោក អ្នក អម្បាញ់ មិញ នេះ វា គឺ ជា រូប ភាព ពិត នៅ លើ ជញ្ជាំង នៃ វិមាន របស់ សាន ហេរិប បច្ចុប្បន្ន នេះ ទាំង រូប ភាព ស្រដៀង គ្នា នេះ បាន ដាក់ តាំង នៅ ក្នុង សារៈ មន្ទីរ របស់ ចក្រភព អង់គ្លេស រូប ភាព ទាំង នេះ បាន ពិពណ៌នា នៅ រឿង រ៉ាវ ដ៏ គួរ ឲ្យ ភ្ញាក់ ផ្អើល មួយ ចំនួន ស្ដី អំពី ការ រង ទុក នៃ រាជ របស់ ព្រះ តើ មាន អ្វី កើត ឡើង ដល់ ស្រុក យូដា អស់ លោក អ្នក ជា ទី មេត្រី ក្រោយ ពី ស្ដេច អហាស បាន សោយ ទី វង្គត ទៅ នោះ ស្ដេច ហេសេកៀ ជា ព្រះ រាជ បុត្រា របស់ ទ្រង់ ក៏ បាន ឡើង សោយ រាជ ជំនួស ស្ដេច ហេសេកៀ បាន ប្រតិបត្តិ តាម គ្រប់ ទាំង ផ្លូវ របស់ ព្រះ ជា ម្ចាស់ ប៉ុន្តែ នៅ គ្រា ដែល ទ្រង់ បាន ឡើង សោយ រាជ ជា ស្ដេច នោះ អាណាចក្រ យូដា បាន បាត់ បង់ ស្រី ភាព អស់ ទៅ ហើយ នេះ ក៏ ព្រោះ តែ ស្ដេច អហាស បាន ទៅ ជួល ដល់ ក្រុង អាសឺ ឲ្យ ជួយ ការពារ ស្រុក យូដា ប្រឆាំង នឹង ប្រទេស សេរី និង អ៊ីស្រាអែល ខាង ជើង ដូច្នេះ ហើយ នៅ ពេល ដែល ស្ដេច អង្គ នេះ បាន ឡើង ក្រុង រាជ នោះ ទ្រង់ ត្រូវ បង្ខំ ឲ្យ បន្ត ផ្ដល់ ពន្ធ ការពារ ដល់ ស្រុក អាសឺ ដើម្បី ការពារ ប្រទេស យូដា ឲ្យ មាន សុវត្ថិ ភាព លោក អ្នក អាច អាន បន្ថែម រឿង ទាំង នេះ នៅ ក្នុង ព្រះ គម្ពីរ របស់ ក្សត្រ ខ្សែ ទី 2 ជំពូក 28 ខ 16 ដល់ ខ 21 ក្រោយ ពី ស្ដេច សាហ្គូន ទី 2 ដែល ជា ស្ដេច នៃ ស្រុក អាសឺ បាន សុគត ទៅ នៅ ក្នុង សង្គ្រាម នោះ ព្រះ ចៅ សានហេរិប ក៏ បាន ឡើង សោយ រាជ ធ្វើ ជា ស្ដេច ថ្មី នៅ ស្រុក អាសឺ ក្នុង ឆ្នាំ 705 មុន គ្រិស្ត សករាជ ស្រុក អាសឺ ក៏ មាន ការ ចុះ ខ្សោយ នៅ ពេល ដែល មាន ការ ផ្លាស់ ប្ដូរ អំណាច នៅ ពេល នោះ ដែរ ស្ដេច ហេសេកៀ ត្រង់ ក៏ បាន ក្លាយ ជា មេ ដឹក នាំ ប្រទេស តូចៗ មួយ ចំនួន នៅ ជិត ស្រុក យូដា ពួក គេ បាន ក្រោក ឡើង រួប រួម គ្នា ប្រយុទ្ធ ប្រឆាំង នឹង ការ គ្រប់ គ្រង របស់ ពួក អាសឺ ប៉ុន្តែ ស្ដេច ហេសេកៀ ត្រង់ បាន ប្រព្រឹត្ត នៅ កំហុស មួយ គឺ ត្រង់ មិន បាន គិត ថា អាសឺ ជា ប្រទេស ដ៏ ខ្លាំង ក្លា នោះ ទេ ត្រង់ ពិត ជា យល់ ខុស ហើយ ព្រះ ចៅ សានហេរិប បាន គ្រប់ គ្រង នគរ របស់ ត្រង់ បាន យ៉ាង ល្អ បន្ទាប់ មក នៅ ឆ្នាំ 701 មុន គ្រិស្ត សករាជ កង ទ័ព អាសឺ ដ៏ ខ្លាំង ពូកែ បាន វាយ លុក ប្រទេស សេរី ប៉ាឡេស្ទីន និង វាយ លុក ស្រុក យូដា យ៉ាង ខ្លាំង ក្លា ជា ទី បំផុត តើ ស្ដេច ហេសេកៀ រៀប ចំ ខ្លួន ធ្វើ សង្គ្រាម ជាមួយ នឹង ជនជាតិ អាសឺ យ៉ាង ដូច ម្តេច ព្រះ គម្ពីរ របស់ ក្សត្រ ខ្សែ ទី 2 ជំពូក 32 ខ 1 ដល់ ខ 8 បាន ចែង ប្រាប់ យើង ថា ក្រោយ គ្រប់ ទាំង ការ ជា អំពើ ស្មោះ ត្រង់ ទាំង នោះ មក នោះ សានហេរិប ជា ស្ដេច ស្រុក អាសឺ ទ្រង់ ទន្ទ្រាន ចូល មក ក្នុង ស្រុក យូដា
បោះតបច្បាំងនឹងអស់ទាំងទីក្រុងមានបន្ទាយដោយប្រាថ្នាចង់ចាប់យកទីក្រុងទាំងនោះកាលហេសេគីទ្រង់ឃើញថាសានហេរីបបានមកដូច្នោះហើយមុខជាគិតមកច្បាំងនឹងក្រុងយេរូសាឡឹមដែរនោះទ្រង់ក៏ប្រឹក្សានឹងពួកអ្នកជាប្រធានហើយនឹងពួកមនុស្សខ្លាំងពូកែរបស់ទ្រង់សម្រេចនឹងទប់ប្រឡាយទឹកទាំងប៉ុន្មានដែលនៅខាងក្រៅទីក្រុងហើយពួកអ្នកទាំងនោះក៏ជួយគេប្រមូលមនុស្សជាច្រើនមកទប់អស់ទាំងប្រឡាយទឹកនឹងជ្រោះទឹកដែលហូរកាត់ស្រុកនោះដោយនិយាយគ្នាថានឹងទុកឲ្យពួកស្ដេចអាសើមកដល់ទីនេះឃើញមានទឹកជាច្រើនធ្វើអីទ្រង់មានប្រតិយខ្លាឡើងក៏សង់កំផែងដែលបាក់បែកឡើងវិញហើយឲ្យស្មើនឹងប៉មទាំងប៉ុន្មានព្រមទាំងសង់កំផែងមួយទៀតនៅខាងក្រៅហើយធ្វើប៉មមីឡូដែលនៅក្នុងក្រុងដាវីតបានមមមួនឡើងផងក៏ធ្វើគ្រឿងសាស្ត្រាវុធនឹងខែលជាបរិបូរទ្រង់តាំងឲ្យមានមេក្រសួងសឹកត្រួតលើបណ្ដាជនក៏ប្រមូលជនទាំងឡាយមកឯទ្រង់នៅទីធ្លាត្រង់មាត់ទ្វារទីក្រុងមានព្រះបន្ទូលកំសាន្តចិត្តគេថាចូលមានកម្លាំងឡើងហើយចិត្តក្លាហានចុះកុំឲ្យភ័យខ្លាចឬស្រយុតចិត្តដោយព្រោះស្ដេចអាសើនិងពួកពលទ័ពទាំងវងដែលមកជាមួយនោះឡើយបិទនៅខាងយើងមានមួយអង្គដែលពូកែជាងពួកគេទៅទៀតចំណែកគេមកតែដៃខាងសាច់ឈាមប៉ុណ្ណោះតែខាងយើងវិញមានព្រះយេហូវ៉ាជាព្រះនៃយើងរាល់គ្នាសម្រាប់នឹងជួយហើយធ្វើចំបាំងជំនួសយើងពួកបណ្ដាជនក៏ផ្អែកចិត្តទៅលើព្រះបន្ទូលនៃហេសេគៀជាស្ដេចយូដាអលោកអ្នកជាទីមេត្រីស្ដេចហេសេគៀកាលបានឃើញថាស្ដេចសានហេរីបចង់វាដណ្ដើមយកទីក្រុងយេរូសាឡឹមទាំងកំរោលហើយនោះទ្រង់ក៏បានត្រៀមព្រះកាយដើម្បីធ្វើសង្គ្រាមជាមួយនឹងជនជាតិអាសើរដែរទ្រង់បានពង្រឹងក្រុងយេរូសាឡឹមនិងកងទ័ពរបស់ទ្រង់យ៉ាងខ្លាំងព្រះអង្គបានធ្វើឲ្យប្រកាសថាទឹកដែលហូរចូលទីក្រុងបានការពារនិងមានសុវត្ថិភាពសប្តាហ៍ថ្ងៃនេះប្រសិនបើលោកអ្នកបានទៅទស្សនាផ្លូវទឹកនៅក្នុងទីក្រុងស៊ីឡូអ្នកអាចអានសញ្ញាស្ដីអំពីរបៀបដែលផ្លូវនេះត្រូវបានសាងសង់ផ្លូវរូងក្នុងទឹកគឺជាបំពង់វែងមួយដែលដឹកនាំទឹកពីកន្លែងមួយទៅកន្លែងមួយទៀតអ្នកជំនាញខាងព្រះគម្ពីរជឿថាផ្លូវរូងក្រោមទឹកនៃទីក្រុងស៊ីឡូត្រូវបានសាងសង់ឡើងក្នុងអំឡុងពេលដែលស្ដេចហេសេគីរៀបចំខ្លួនសម្រាប់ធ្វើសង្គ្រាមជាមួយជនជាតិអាសើរស្ដេចហេសេគីទ្រង់ជាមេដឹកនាំខាងវិញ្ញាណដ៏រឹងមាំមួយអង្គនៅពេលនោះទ្រង់បានជួយធ្វើឲ្យប្រជារាស្ត្ររបស់ទ្រង់មានភាពក្លាហាននៅក្នុងគ្រាដ៏លំបាកតាមរយៈសៀវភៅពួកហោរានិងស្ដេចអ្នកស្រីអេលិនជីវ៉ាយបានសរសេរថាស្ដេចហេសេគីបានសម្រេចព្រះទ័យធ្វើឲ្យអស់ពីលទ្ធភាពរបស់ទ្រង់ទ្រង់នឹងធ្វើអ្វីៗគ្រប់យ៉ាងដែលទ្រង់អាចធ្វើទៅបានដើម្បីត្រៀមខ្លួនប្រយុទ្ធនឹងសត្រូវក្រោយពីព្រះអង្គបានធ្វើគ្រប់យ៉ាងអស់ហើយនោះស្ដេចទ្រង់ក៏បានត្រាស់បង្គាប់ឲ្យកងកម្លាំងទាំងអស់របស់ទ្រង់មកជួបជុំគ្នាបន្ទាប់មកទ្រង់ក៏លើកទឹកចិត្តដល់ពួកគេឲ្យមានភាពក្លាហានឡើងពួកមេដឹកនាំនៃជនជាតិអាសើរចង់បានតែអំណាចនិងលុយតែប៉ុណ្ណោះពួកគេមិនចង់បំផ្លាញទីក្រុងនោះទេពួកគេមានបំណងចង់គ្រប់គ្រងវាវិញទេតើហេតុអ្វីបានជាចាំបាច់ត្រូវបំផ្លាញទីក្រុងប្រសិនបើអ្នកអាចបញ្ចុះបញ្ចូលឲ្យប្រជាជនរបស់ខ្លួនចោះចាញ់ជាមុននេះជាអ្វីដែលស្ដេចសានហេរីបគិតកាលដែលទ្រង់កំពុងធ្វើសង្គ្រាមប្រឆាំងនឹងទីក្រុងឡាគីសស្ដេចសានហេរីបបានបញ្ជូនរាជទូតម្នាក់ឲ្យចេញទៅចាប់យកទីក្រុងយេរូសាឡឹមតើរាជទូតនេះបានប្រើអាវុធអ្វីដើម្បីកាន់កាប់ទីក្រុងយេរូសាឡឹមតើប្រើដាវឬអីមិនមែនទេគឺគាត់ប្រើពាក្យកុហកតើរាជទូតម្នាក់នេះប្រើពាក្យកុហកអ្វីខ្លះដើម្បីធ្វើឲ្យប្រជាជនយូដាភ័យខ្លាចសូមអ្នកមើលព្រះគម្ពីរអេសាយជំពូក36ខ2ដល់ខ20ពងសាវតារក្សត្រខ្សែទី2ជំពូក18ខ17ដល់35របាក្សត្រខ្សែទី2ជំពូក32ខ9ដល់ខ19រាជទូតជាន់ខ្ពស់រូបនេះផ្ដល់នូវហេតុផលដ៏សំខាន់មួយចំនួនដែលយូដាគួរតែចោះចាញ់ដោយគ្មានការប្រយុទ្ធទី1ស្រុកយូដាមិនអាចទុកចិត្តប្រទេសអេស៊ីបក្នុងការជួយពួកគេបានទេអេស៊ីបបានចុះខ្សោយកម្លាំងហើយទី2ស្រុកយូដាមិនអាចពឹងផ្អែកលើព្រះជាម្ចាស់ដើម្បីជួយពួកគេបានទេព្រោះស្ដេចហេសេគី
ធ្វើឲ្យព្រះជាម្ចាស់មានប្រតីខ្វល់ដោយទ្រង់បានដកទីសក្ការៈបូជានិងអាសនានៅស្រុកយូដាទាំងមូលបន្ទាប់មកស្ដេចហេសេគៀបង្គាប់ឲ្យប្រជាជនគោរពបូជានៅអាសនាតែមួយក្នុងក្រុងយេរូសាឡិម3ព្រះជាម្ចាស់ពិតជាកាន់នៅខាងស្រុកអាសឺមិនមែនស្រុកយូដាទេ4ព្រះជាម្ចាស់បានត្រាស់បង្គាប់ឲ្យស្ដេចសានហេរីបបំផ្លាញស្រុកយូដាបង5ស្រុកយូដាមិនមានកងទ័ពឆ្នើមក្នុងការធ្វើចម្បាំងទប់ទល់និងកងពលសេះ 2,000 នាក់របស់អាសឺទេរាជទូតនេះបានប្រាប់ឲ្យស្រុកយូដាចោះចាញ់សង្គ្រាមឥឡូវនេះទៅ6អ្នកមិនមានស្បៀងនិងទឹកគ្រប់គ្រាន់សម្រាប់ផឹកនោះទេយើងនឹងរកយុត្តិធម៌សម្រាប់អ្នកស្ដេចហេសេគៀមិនអាចជួយសង្គ្រោះអ្នកបានទេព្រះនៃប្រទេសដទៃទៀតក៏មិនបានជួយសង្គ្រោះប្រជាជនរបស់គេពីស្រុកអាសឺដែរដូច្នេះអ្នកអាចដឹងយ៉ាងប្រកបថាព្រះរបស់អ្នកក៏មិនអាចសង្គ្រោះអ្នកដែរតើរាជទូតរូបនេះបាននិយាយប្រាប់នៅការពិតដែរឬទេរឿងរ៉ាវភាគច្រើនដែលរាជទូតនេះបានរៀបរាប់គឺជាការពិតមូលហេតុពីរយ៉ាងធ្វើឲ្យពាក្យសម្ដីរបស់មន្ត្រីរូបនេះមានឥទ្ធិពលគឺ1រាជទូតរូបនេះទើបតែមកពីទីក្រុងឡាគីសដែលមានចម្ងាយត្រឹមតែ48គីឡូម៉ែត្រប៉ុណ្ណោះជនជាតិអាសឺបានបង្ហាញឲ្យក្រុងឡាគីសឃើញនៅអវ័យដែលពួកគេនឹងធ្វើចំពោះទីក្រុងដែលហ៊ានប្រយុទ្ធជាមួយនឹងពួកគេទី2រាជទូតនេះមានផ្នែកមួយដ៏មានឥទ្ធិពលនៃកងទ័ពអាសឺនៅជាមួយគាត់ដូច្នេះបើតាមទស្សនៈរបស់មនុស្សជាតិយូដាកំពុងជួបបញ្ហាដ៏ធ្ងន់ធ្ងរហើយរាជទូតនេះក៏និយាយត្រឹមត្រូវដែរថាស្ដេចហេសេគៀបំផ្លាញអាសនាទាំងនោះប៉ុន្តែតើការផ្លាស់ប្ដូរនេះពិតជាបានបណ្ដាលឲ្យព្រះជាម្ចាស់អន់ប្រតិឬព្រះជាម្ចាស់ជាសេចក្តីសង្ឃឹមតែមួយគត់ដែលរាជរបស់ទ្រង់នៅសេសសល់តើទ្រង់នឹងជួយសង្គ្រោះប្រជាជនរបស់ទ្រង់ដែរឬទេមានតែព្រះទេដែលអាចឆ្លើយនៅសំណួរនេះបានពាក្យសម្ដីដ៏ឆ្លៀសវៃរបស់រាជទូតនេះបានធ្វើឲ្យស្ដេចហេសេគៀនិងប្រជាជនរបស់ទ្រង់មានការបារម្ភយ៉ាងខ្លាំងទឹកព្រះទ័យរបស់ស្ដេចហេសេគៀមានពោពេញទៅដោយសេចក្តីភ័យខ្លាចនិងរំជើបរំជួលជាខ្លាំងណាស់បានជាទ្រង់ងាកបែរទៅរកព្រះវិញព្រះទ័យរបស់ទ្រង់ពិតជាគ្មានមោទនភាពនោះទេទ្រង់បានសុំជំនួយពីលោកអេសាយដែលលោកជាហោរារបស់ព្រះព្រះវរបិតារបស់ព្រះអង្គមិនបានយកព្រះទ័យទុកដាក់នឹងដំបូមានរបស់ហោរាអេសាយនោះទេប៉ុន្តែស្ដេចហេសេគៀបានត្រៀមអង្គទ្រង់ដើម្បីធ្វើតាមអ្វីដែលហោរាបានមានប្រសាសន៍មកតើព្រះជាម្ចាស់ទ្រង់បានលើកទឹកចិត្តដល់ស្ដេចហេសេគៀយ៉ាងដូចម្ដេចព្រះគម្ពីរអេសាយជំពូក37ខ5ដល់ខ7បានចែងថាពួកជំនិតរបស់ស្ដេចហេសេគៀក៏មកឯអេសាយហើយអេសាយលោកមានប្រសាសន៍ថាត្រូវឲ្យអ្នករាល់គ្នាទូលដល់ចៅហ្វាយអ្នកថាព្រះយេហូវ៉ាទ្រង់មានព្រះបន្ទូលដូច្នេះកុំឲ្យខ្លាចចំពោះពាក្យសម្ដីដែលឯងបានឮជាពាក្យដែលពួកបម្រើរបស់ស្ដេចអាសឺបានប្រមាថដល់អញនោះឡើយមើលអញនឹងបណ្ដាលគំនិតវាឲ្យសម្រេចនឹងត្រឡប់ទៅឯស្រុកវាវិញដោយវាឮដំណឹងមួយរួចអញនឹងឲ្យវាដួលស្លាប់ដោយដាវនៅក្នុងស្រុករបស់វាទៅអស់លោកអ្នកជាទីមេត្រីសារដែលមកពីព្រះជាម្ចាស់គឺមិនច្រើនទេប៉ុន្តែមានលក្ខណៈគ្រប់គ្រាន់ល្មមព្រះជាម្ចាស់កាន់ខាងរាជរបស់ទ្រង់លោកអេសាយបាននិយាយថាសានហេរីបនឹងលឺនៅដំណឹងមួយដែលនាំឲ្យទ្រង់ឈប់វាយប្រហារទៅលើស្រុកយូដាទៀតរឿងនេះបានកើតឡើងភ្លាមៗប៉ុន្តែស្ដេចសានហេរីបទ្រង់មិនព្រមបោះបង់ចោលដោយងាយនោះទេព្រះអង្គបានផ្ញើសារមួយច្បាប់ទៅកាន់ស្ដេចហេសេគៀដែលសារនោះបានសរសេរថាសូមព្រះអង្គកុំឆោតល្ងង់ទៅជឿទុកចិត្តលើព្រះណាមួយដែលបានអះអាងថាក្រុងយេរូសាឡិមនឹងមិនត្រូវបានវាយឲ្យបរាជ័យដោយស្ដេចស្រុកអាសឺឡើយទ្រង់បានជ្រាបនៅអ្វីដែលស្ដេចស្រុកអាសឺបានធ្វើដល់ប្រជាជាតិទាំងឡាយរួចហើយយើងបានបំផ្លាញពួកវាទាំងស្រុងតើទ្រង់គិតថាទ្រង់នឹងបានរួចខ្លួនឬអីទេតើព្រះរបស់បកគលទាំងនោះបានជួយសង្គ្រោះពួកគេទេសេចក្តីទាំងអស់នេះមានចែងនៅក្នុងព្រះគម្ពីរអេសាយជំពូក37ខ10ដល់ខ12និងព្រះគម្ពីររបាខ្សត្រខ្សែទី2ជំពូក32ខ
ខ17ផងដែរអស់លោកអ្នកស្ដាប់ជាទីមេត្រីលើកនេះស្ដេចហេសេគៀបានយាងតម្រង់ទៅព្រះវិហារតែម្ដងគាត់បានប្រកាសសាររបស់ស្ដេចសានហេរីបនៅចំពោះព្រះភ័ក្រព្រះយេហូវ៉ានៃពួកពលបរិវារព្រះជាម្ចាស់ទ្រង់គង់នៅជាមហាក្សត្រដ៏ដំលើអស់ទាំងពពួកទេវតាជេរូប៊ីនស្ដេចសានហេរីបបានវាយប្រហារសេចក្តីជំនឿរបស់ស្ដេចហេសេគៀសេចក្តីជំនឿលើព្រះធ្វើឲ្យព្រះបាទហេសេគៀរឹងមាំប៉ុន្តែតើទ្រង់នឹងបាត់បង់នូវភាពអង់អាចក្លាហាននោះទេអត់ទេទ្រង់បានងាកទៅរកព្រះជាម្ចាស់ទ្រង់បានសុំឲ្យព្រះអង្គបង្ហាញទ្រង់ឲ្យដឹងថាសានហេរីបជានរណានៅក្នុងព្រះគម្ពីរអេសាជំពូក37ខ20បានចែងថាសូមទ្រង់ជួយសង្គ្រោះយើងខ្ញុំឲ្យរួចពីកណ្ដាប់ដៃរបស់គេផងដើម្បីឲ្យគ្រប់ទាំងសះនៅលើផែនដីដឹងថាទ្រង់ជាព្រះយេហូវ៉ាគឺទ្រង់តែមួយព្រះអង្គទេអស់លោកអ្នកជាទីមេត្រីកំណត់ត្រារបស់សះអាសើបង្ហាញថាស្ដេចសានហេរីបបានកាន់កាប់ក្រុងចំនួន46កងទ័ពរបស់ព្រះអង្គក៏បានវាយប្រហារក្រុងយេរូសាឡិមស្ដេចអង្គនេះបានអួតអាងថាទ្រង់បានធ្វើឲ្យស្ដេចហេសេគៀដែលជាជនជាតិយូដាក្លាយជាអ្នកទោសក្រុងយេរូសាឡិមក្នុងរាជវាំងរបស់ទ្រង់យើងបានធ្វើឲ្យស្ដេចហេសេគៀបានដូចជាសត្វស្លាបនៅក្នុងទ្រង់មួយដែរប៉ុន្តែមិនមានឯកសារណាមួយរបស់សានហេរីបឬសិលាចារឹកនៅក្នុងវិមានរបស់ទ្រង់ដែលបង្ហាញថាទ្រង់បានវាយទីក្រុងយេរូសាឡិមឡើយស្ដេចសានហេរីបគឺជាស្ដេចដ៏ខ្លាំងពូកែមួយអង្គអស់អ្នកណាដែលប្រយុទ្ធប្រឆាំងនឹងអំណាចរបស់ទ្រង់ពិតជាមិនបានរស់នៅយូរទេពួកគេបានវិនាសទៅយ៉ាងឆាប់រហ័សប៉ុន្តែស្ដេចហេសេគៀបានដឹកនាំប្រទេសនានាដើម្បីប្រយុទ្ធប្រឆាំងនឹងទ្រង់តែស្ដេចអង្គនេះមិនបានសម្លាប់ព្រះអង្គដើម្បីដណ្ដើមយកទីក្រុងរបស់ទ្រង់ឡើយរឿងនេះបានបង្ហាញឲ្យយើងឃើញនៅអភូតហេតុដែលបានកើតឡើងរូបសិលាចារឹកនៅក្នុងរាជវាំងរបស់ស្ដេចសានហេរីបបានបង្ហាញថាទ្រង់បានដណ្ដើមយកទីក្រុងឡាគីសស្ដេចអង្គនេះចង់ឲ្យមនុស្សគ្រប់គ្នាបានមើលឃើញនៅជោគជ័យរបស់ខ្លួនទ្រង់ចង់ឲ្យមនុស្សគ្រប់គ្នាឃើញថាទ្រង់ពិតជាស្ដេចដ៏ខ្លាំងពូកែមួយអង្គព្រះអង្គសង្ឃឹមថាទាំងសិលាចារឹកនេះនឹងមិនធ្វើឲ្យរាជរបស់ព្រះអង្គចាំថាការវាយប្រហាររបស់ទ្រង់ប្រឆាំងនឹងទីក្រុងយេរូសាឡិមបរាជ័យនោះឡើយព្រះជាម្ចាស់គឺជាហេតុផលតែមួយគត់ដែលក្រុងយេរូសាឡិមមិនបានត្រូវបញ្ចប់ដូចជាទីក្រុងឡាគីសស្ដេចសានហេរីបមិនបានបរិយាយប្រាប់ប្រវត្តិសាស្ត្រថាទ្រង់បានចាញ់សង្គ្រាមជាមួយក្រុងយេរូសាឡិមឡើយប៉ុន្តែព្រះគម្ពីរបានចែងយ៉ាងច្បាស់តើរឿងនេះបញ្ចប់ទៅយ៉ាងដូចម្ដេចព្រះគម្ពីរអេសាយជំពូក37ខ21ដល់ខ37បានប្រាប់ថាគ្រានោះអេសាយជាកូនអាម៉ូសក៏ចាត់គេឲ្យទៅឯហេសេគៀទូលថាព្រះយេហូវ៉ាជាព្រះនៃសាសន៍អ៊ីស្រាអែលទ្រង់មានព្រះបន្ទូលដូច្នេះដោយព្រោះឯងបានអធិដ្ឋានដល់អញពីដំណើរសានហេរីបជាស្ដេចស្រុកអាសើបានជាព្រះយេហូវ៉ាទ្រង់មានព្រះបន្ទូលពាក្យទាំងនេះពីដំណើរស្ដេចនោះគឺថានាងក្រមុំនៃក្រុងស៊ីយ៉ូនបានស្អប់ខ្ពើមដល់ឯងហើយបានមើលងាយដល់ឯងកូនស្រីនៃក្រុងយេរូសាឡិមបានក្រវីក្បាលដល់ឯងហើយតើឯងបានប្រគួតហើយប្រមាថដល់អ្នកណាតើទាស់នឹងអ្នកណាដែលឯងបានដំឡើងសំឡេងហើយងើបភ្នែកឡើងជាខ្ពស់ដូច្នេះគឺទាស់នឹងព្រះដ៏បរិសុទ្ធនៃសាសន៍អ៊ីស្រាអែលទេតើឯងបានប្រគួតនឹងព្រះអម្ចាស់ដោយពួកអ្នកដែលចាត់ឲ្យមកនោះដោយថាអញបានឡើងទៅឯកំពូលភ្នំទាំងប៉ុន្មានដោយសាររទេះចម្បាំងអញហើយដល់ទីជ្រៅបំផុតនៃព្រៃលបានូនផងអញនឹងកាប់អស់ទាំងដើមតាត្រាវដែលខ្ពស់ហើយដើមកកោះដែលល្អជាងគេនៅទីនោះអញនឹងចូលទៅដល់ទីខ្ពស់នៅចុងស្រុកគេគឺដល់ចំការរបស់គេដែលដាលដូចជាព្រៃអញបានជីកហើយបានផឹកទឹកអញក៏នឹងធ្វើឲ្យអស់ទាំងទន្លេស្រុកអេស៊ីបរីងស្ងួតទៅដោយបាតជើងរបស់អញតើឯងមិនបានឮថាអញបានគិតជាស្រេចនឹងធ្វើការទាំងប៉ុន្មាននេះតាំងពីយូរមកហើយព្រមទាំងចាត់ចែងតាំងពីចាស់បុរាណផងទេឬអីឥឡូវនេះអញបានសម្រេចការនេះហើយគឺបានឲ្យឯងបំផ្លាញទីក្រុងមានកំផែងឲ្យទៅជាគំនរបំណែកហេតុនោះបានជាពួកអ្នកក្រុងទាំងនោះខ្សោយកម្លាំងគេបានស្រយុតចិត្តហើយត្រឹងនៅ
គេក៏ដូចជាស្មៅនៅវាលនិងពន្លកខ្ចីគឺដូចជាស្មៅដែលដុះនៅលើដំបូលផ្ទះនិងស្រែពេញទៅដោយស្រូវដែលមិនទាន់ចាស់អញដឹងកន្លែងដែលឯងអង្គុយនិងវេលាណាដែលឯងចេញចូលក៏ស្គាល់សេចក្តីដែលឯងខឹងក្តៅនឹងអញដែរដោយព្រោះឯងខឹងនឹងអញដូច្នេះហើយដោយព្រោះសេចក្តីប្រហើនរបស់ឯងបានឮមកដល់ត្រចៀកអញនោះអញនឹងដាក់ចន្លោះរបស់អញនៅច្រមុះឯងនឹងដែកបង្ខាំងរបស់អញនៅមាត់ឯងហើយអញនឹងញាក់ឯងឲ្យវល់ត្រឡប់ទៅតាមផ្លូវដដែលដែលឯងបានមកនោះវិញការនេះនឹងបានជាទីសម្គាល់ដល់ឯងរាល់គ្នាគឺនៅឆ្នាំនេះឯងរាល់គ្នានឹងបានបរិភោគផលដែលដោះឯងនៅឆ្នាំទី2នោះនឹងបរិភោគផលដែលកើតពីនោះទៀតតែដល់ឆ្នាំទី3ត្រូវឲ្យឯងរាល់គ្នាសាប្រោះច្រូតកាត់ហើយដាំចំការទំពាំងបាជូទៅរួចបរិភោគផលទាំងនោះវិញឯសំណល់នៃពួកកូនចៅយូដាដែលរួចជីវិតគេនឹងចាក់ឫសទៅក្រោមហើយនឹងបង្កើតផលទៅលើត្បិតនឹងមានសំណល់ចេញពីក្រុងយេរូសាឡឹមទៅព្រមទាំងពួកអ្នកដែលរួចជីវិតពីក្រុងស៊ីយ៉ូនដែរសេចក្តីឧស្សាហ៍របស់ព្រះយេហូវ៉ានៃពួកពលបរិវារនឹងធ្វើការនោះហេតុនោះបានជាព្រះយេហូវ៉ាទ្រង់មានព្រះបន្ទូលពីដំណើរស្ដេចអាសឺដូច្នេះថាគេនឹងមិនចូលមកក្រុងនេះឡើយក៏មិនបាញ់ព្រួញឬកាន់ខាលនៅមុខទីក្រុងនេះឬជីកស្នាមផ្លោះច្បាំងនឹងទីនេះដែរគេនឹងវិលទៅវិញតាមផ្លូវដដែលដែលគេបានមកនោះឥតចូលមកក្នុងទីក្រុងនេះឡើយនេះជាព្រះបន្ទូលនៃព្រះយេហូវ៉ាត្បិតអញនឹងការពារក្រុងនេះរេសាទុកសម្រាប់ខ្លួនអញគឺដោយយល់ដល់ដាវីតជាអ្នកបម្រើអញផងគ្រានោះទេវតានៃព្រះយេហូវ៉ាក៏ចេញទៅវាយទីបោះតបរបស់ពួកសាសអាសឺសម្លាប់មនុស្សអស់ 185,000 នាក់បានជាកាលគេក្រោកពីព្រឹកឡើងនោះឃើញមនុស្សទាំងនោះសុទ្ធតែជាខ្មោចស្លាប់ទាំងអស់ហេតុនោះសានហេរីបជាស្ដេចស្រុកអាសឺក៏ត្រឡប់ទៅអាស្រ័យនៅឯទីក្រុងនីនីវេវិញរួចកាលទ្រង់កំពុងតែថ្វាយបង្គំនៅក្នុងព្រះវិហាររបស់ព្រះនីរោគជាព្រះនៃទ្រង់នោះអត់រាម៉ាឡេកនិងសារេសើជាបុត្ររបស់ទ្រង់បានធ្វើគុតទ្រង់ដោយដាវហើយរត់រួចទៅស្រុកអារ៉ារ៉ាត់ទៅនោះអេសាហាដោនជាព្រះរាជបុត្រាក៏ឡើងសោយរាជ្យជំនួសព្រះបិតាអស់លោកអ្នកជាទីមេត្រីព្រះជាម្ចាស់បានឆ្លើយតបនៅការអធិដ្ឋានរបស់ស្ដេចហេសេគីព្រះអង្គបានផ្ញើសារលើកទឹកចិត្តដល់ទ្រង់ព្រះជាម្ចាស់ទ្រង់មានព្រះពិរោធចំពោះស្ដេចសានហេរីបណាស់ពីព្រោះស្ដេចអង្គនេះហ៊ានប្រមាថស្ដេចលើសអស់ទាំងស្ដេចបន្ទាប់មកព្រះជាម្ចាស់ទ្រង់ក៏បានរក្សាសេចក្តីសន្យារបស់ទ្រង់តែម្ដងព្រះអង្គបានការពារក្រុងយេរូសាឡិមបញ្ហាដ៏ធ្ងន់ធ្ងរក៏ត្រូវការអភូតហេតុដ៏ធំដែរព្រះបានប្រទាននៅអភូតហេតុមួយទាហានអាសឺជាច្រើនអ្នកបានស្លាប់គឺចំនួន 185,000 នាក់ដូច្នេះស្ដេចសានហេរីបក៏គ្មានជម្រើសទៀតទេទ្រង់ត្រូវតែវិលត្រឡប់ទៅព្រះនគររបស់ទ្រង់វិញនៅទីនោះព្រះអង្គក៏ត្រូវបានគេធ្វើគុតនៅក្នុងសិភៅពួកហោរានិងស្ដេចអ្នកស្រីអេលិនជីវ៉ៃបានលើកឡើងថាព្រះជាម្ចាស់នៃជនជាតិហេប្រឺបានច្បាំងនឹងស្ដេចសានហេរីបដែលមានចិត្តពោពេញទៅដោយមោទនភាពព្រះជាម្ចាស់បានបង្ហាញព្រះចេស្តារបស់ទ្រង់ឲ្យប្រទេសនានានៅជុំវិញក្រុងយេរូសាឡិមបានឃើញព្រះជាម្ចាស់ក៏បានល្បីព្រះនាមនិងការស្ងើចសរសើរនៅក្នុងកែវភ្នែករបស់មនុស្សទាំងពួងអស់លោកអ្នកស្ដាប់ជាទីមេត្រីសូមឲ្យខ្លឹមសារនៃមេរៀននេះបានជាប្រពរនិងបានជាកម្លាំងចិត្តដល់អស់លោកអ្នកទាំងអស់គ្នាអស់លោកអ្នកបានឃើញហើយថានៅក្នុងស្ថានភាពដ៏វឹកវរជាទីបំផុតសម្រាប់ប្រទេសជាតិនោះព្រះជាម្ចាស់គឺជាទីពឹងដ៏ចម្បងបំផុតព្រះអង្គទ្រង់បានច្បាំងជំនួសរាសដ៏ស្មោះត្រង់របស់ទ្រង់ដែលពួកគេបានអំពាវនាវរកទ្រង់ដោយអស់អំពីចិត្តជាចុងបញ្ចប់នៃមេរៀននេះខ្ញុំបាទសូមជូនជាចំណងដៃនៅខព្រះគម្ពីរ1ដែលនៅក្នុងព្រះគម្ពីរអេសាយជំពូក37ខ16ដែលបានចែងថាអោព្រះយេហូវ៉ានៃពួកពលបរិវារជាព្រះនៃសាសន៍អ៊ីស្រាអែលដែលគង់ពីលើជេរូប៊ីនអើយគឺទ្រង់តែមួយព្រះអង្គដែលជាព្រះនៃអស់ទាំងសាសន៍នៅលើផែនដីទ្រង់បានបង្កបង្កើតផ្ទៃមេឃនិងផែនដីសូមព្រះជាម្ចាស់ទ្រង់បានជាកម្លាំងដល់អស់លោកអ្នកទាំងអស់គ្នាកម្មវិធីនេះនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតនៅសប្ដាហ៍ក្រោយ
សូមអរគុណ។